perspective របស់ខ្ញុំខ្ញុំចង់ធ្វើខ្ញុំចង់លើកខ្មែរបងចាអញ្ចឹងហើយបាទខ្ញុំគិតថាបើសិនជាខ្ញុំធ្វើខ្ញុំធ្វើហើយខ្ញុំព្យាយាមជួយប្រទេសជាតិយើងទៅតាមអ្វីដែលយើងធ្វើបានណាបងខ្ញុំចង់និយាយថាមនុស្សម្នាក់ម្នាក់គ្រប់គ្នាគិតថាអ្នកខ្លះ DJ មិនបាច់ខ្វល់ពីប្រទេសជាតិទេយើងធ្វើតែយើងទេប៉ុន្តែខ្ញុំចង់ប្រាប់គេទាំងអស់គ្នាថាយើងម្នាក់ម្នាក់ទោះបីយើងធ្វើការក្នុងវិស័យអីក៏ដោយយើងគឺជាកោសិកាក្នុងសង្គមបងត្រូវចាយើងធ្វើ DJ អូខេយើង DJ យើងត្រូវរកផ្លូវសម្រាប់ខ្លួនឯងថាឥឡូវយើងចង់ធ្វើបែបអន្តរជាតិធ្វើដូចខ្ញុំធ្វើរបស់ម៉ាលីអញ្ចឹងតែយើងគួរធ្វើម៉េចឲ្យ very catchy ឲ្យមាន taste របស់យើងហ្មងបើមិនយើងធ្វើ DJ ដូចគេយើង produce ដូចគេតដែរយើងអត់មានអីបានមកវិញដោយឲ្យគេយល់ថាអូនេះរបស់ខ្មែរដូចបងបណ្ដាយើងគាត់ធ្វើ playing គាត់មាន taste របស់គាត់ playing ខ្មែរដូចដល់ពេលខ្ញុំ EDM ពួកខ្ញុំធ្វើ sound ខ្មែរបញ្ចូល EDM ទៅគ្នាបងហ្នឹងបាទបងហើយដូចចាញ់ sound ខ្មែរធ្វើមួយ EDM ដំបូងហ្នឹងគេអត់សូវទទួលស្គាល់បងគេអត់សូវយកចិត្តទុកដាក់ឯងបងគេអត់សូវ appreciate អីដែលយើងធ្វើបងប៉ុន្តែដល់ពេលពីមួយថ្ងៃទៅមួយថ្ងៃយើងព្យាយាមបញ្ចូលពីមួយបទទៅមួយបទប្រជាគាត់ influence គាត់ខ្លាំងទៅខ្លាំងទៅយល់ទៅបងគាត់ចាប់ដើមយល់ទៅបងដល់ពេលឥឡូវបានរៀង EDM ស្រុកខ្មែរហ្នឹងបានរៀងយល់ពីតន្ត្រីហ្នឹងខ្លះបងហើយ sound របស់យើងហើយលទ្ធផលឲ្យខ្ញុំបានទៅធ្វើការបងម៉ាលីហើយខាងបរទេសគេតាក់ទងមកយើងដូចឥឡូវបងអណោទៅយើងត្រូវទៅពួកអីតាមពិតចាដូចបងក៏ដឹងដែរថាខ្ញុំទៅបញ្ចប់ International DJ Tour នៅអូស្ត្រាលីបាទ and then ឥឡូវហ្នឹងគឺខ្ញុំទៅវគ្គ2ទៀតហើយ tour របស់ខ្ញុំផងហើយនិយាយទៅខ្ញុំសប្បាយចិត្តមែនតើ is one of my dream បងឡែកក្តីបំណងខ្ញុំចង់ hit marketទៅប្រទេសមួយដែលធំធំមានអា industry នឹងធំធំណាទៅចាក់នៅ world class DJ club អីចឹងឯងទៅហើយឥឡូវហ្នឹងខ្ញុំចង់យក DJ ខ្មែរទៅគឺខ្ញុំចង់ជួយ DJ ខ្មែរយើងដែលគាត់មានសមត្ថភាពដែលគាត់ខំផងហើយខ្ញុំគិតថាគាត់ស័ក្តិសមទទួលយកបានការងារហ្នឹងណាអញ្ចឹងខ្ញុំមួយដែនដែនហ្នឹងយើងចាប់ដៃគ្នាជា producer ជាមួយគ្នាយើងធ្វើ playing ជាមួយគ្នាហើយគោលបំណងយើងគឺយើងធ្វើជាលក្ខណៈបែប Cambodian electronic sound លក្ខណៈថាយើងមានវាបែបជាលក្ខណៈជាសម័យចោះជាលក្ខណៈ electronic music ប៉ុន្តែយើងត្រូវមាន sound signature របស់ខ្មែរពេលដែលយើងចាក់ទៅគឺគេទទួលយកនៅស្រុកក្រៅហ្មងអញ្ចឹងវគ្គ1ហ្នឹងពេលដែលខ្ញុំទៅហ្នឹងមានបទខ្លះដែលខ្ញុំធ្វើតែបទដែលមាន Cambodian electronic sound ហ្នឹងណារបៀប sound បទភ្លេងខ្មែរបុរាណយើងចូលជាបែបលក្ខណៈ electronic ហ្នឹងកំឡុងពេលហ្នឹងគឺដែលណែគាត់ធ្វើច្រើនខ្ញុំអត់ទាន់បានធ្វើឲ្យព្រោះខ្ញុំ start ពីយូរទំស្តាប់ពីយុះដែរអញ្ចឹងណាបងតែខ្ញុំធ្វើបែបថេសផ្សេងប៉ុន្តែខ្ញុំពេលខ្ញុំទៅ of course ខ្ញុំចាក់បទរបស់គាត់ខ្ញុំ support គាត់ច្រើនដែរសារតែគាត់ធ្វើបែបជាបែបភ្លេងខ្មែរយើងច្រើនចូលជាមួយនឹងចង្វាក់ electronic ច្រើនអញ្ចឹងខ្ញុំចង់ spread អាហ្នឹងទៅ international fan ជោគជ័យមែនតើទទួលបានការជោគជ័យខ្លាំងគឺគាត់ទទួលស្គាល់ហើយពេលដែលខ្ញុំទៅអូស្ត្រាលីហ្នឹងគឺយើងមានខ្មែរបងប្អូនខ្មែរយើងដែលគាត់រស់នៅអូស្ត្រាលីមិនធម្មតាមានពួកគាត់ទេហើយមានបែបជាលក្ខណៈថាប្រទេសជនជាតិផ្សេងៗតែគេដែលនៅអូស្ត្រាលីហ្នឹងហ្មងណាហើយពួកគាត់ feedback មកថាគាត់ដែរលឺគាត់ថា it's so nice ប៉ុន្តែគេដឹងថាហ្នឹងជា sound របស់ខ្មែរគាត់ថាលយមែនតើហើយឡើងជោគជ័យដល់ពេលឥឡូវហ្នឹងគឺយើងមានខាង investor យើងហ្នឹងគាត់ធ្វើ event សម្រាប់ពួកខ្ញុំហ្មងអញ្ចឹងដើម្បីយើង spread អា sound ហ្នឹងទៅអញ្ចឹងឥឡូវហ្នឹងគឺក្តីសម័យទី2របស់ខ្ញុំបានហើយឥឡូវខ្ញុំបានយកដែរទៅជាមួយខ្ញុំដែរអរគុណអរគុណចាចាអបអរសាទរចាយើងបានបងខ្ញុំនិយាយថា head poll ថាវាជា test មួយ sound របស់យើងបង sound signature របស់យើងហ្នឹងហ្នឹងអញ្ចឹងទៅបើសិនជាយើងចង់ spread style របស់យើងទៅដូចគេដូចយើងដូចរហងាយយើង David guitar ធ្វើ future rail Martin Garrix គាត់ធ្វើបែប big room ឬក៏អីអញ្ចឹងបងបើយើងធ្វើដូចគេដដែលវានៅតែដដែលបងវាអត់អាចរកផ្លូវឲ្យខ្លួនឯងឃើញទៅមុខទេអញ្ចឹងតោះតែយើងរកអីមួយដែលឆ្នៃឲ្យវាចូលគ្នាបងដូចបត់ខ្ញុំ hit the ball ជាងគេហើយគេចាប់ដើមស្គាល់បត់ខ្មែរ Empire បងហ្នឹងហើយហ្នឹងហើយបត់ហ្នឹងគឺយើងប្រើឧបករណ៍ភ្លេងខ្មែររនាតបញ្ចូល element របស់ EDM បញ្ចូលគ្នាទាំងអស់ហើយវាចេញជាបែបរបស់ខ្មែរបងអញ្ចឹងទៅគេទៀងទទួលស្គាល់ច្រើនចា៎ហើយបងម៉ាលីក៏គាត់បានយកបត់ហ្នឹងទៅចាក់នៅអូស្ត្រាលីបងហើយវានិយាយទៅខ្ញុំ unexpected មកបងថា crowd គាត់លោតយកមែនតើណាបងតែបងវីដេអូមើលហើយគឺព្រឺសបល់ហ្មងខ្ញុំផ្ញើទៅគាត់ផ្ញើទៅមិត្តភក្តិ DJ ផ្សេងៗពួកគាត់ថា wow like គេថាអូយបង
ភឺសវរសាហាវហ្មងគាត់ថាខ្ញុំ surprise ខ្លួនភឺសវរដែរបានឃើញហ្នឹងភឺសវរដែរចាចាំពេកហើយចាំខ្ញុំផ្ញើវីដេអូនិយាយទៅបងបាត់បាត់ហ្នឹងដំបូងអាណាចក្រខ្មែរហ្នឹងខ្ញុំគ្រាន់តែធ្វើជាឧបករណ៍ភ្លេងខ្មែរបញ្ចូលមួយ EDM មករៀបចង្វាក់ big room លោតលោតដូចនៅ festival ទៅចឹងហ្នឹងបងហ្នឹងហើយប៉ុន្តែអីដែល special ហ្នឹងគឺខ្ញុំអង្គុយ research នៅក្នុង internet ខ្ញុំឃើញបាត់បងលោរ៉ាមបងបងសួងបងខ្ញុំសួងលើកដៃពីឡើងបងសួងហ្នឹងដល់ខ្ញុំចាប់ដើមមើលមក keyboard ហ្នឹងឲ្យបត់ខ្ញុំត្រូវគ្នាទៀតខ្ញុំក៏ចាប់ដើមកាត់កាបេឡាខ្ញុំកាត់ឈប់ចោះឈប់ឡើងបញ្ចូលគ្នាខ្ញុំធ្វើជា intro បត់ខ្ញុំហ្មងអញ្ចឹងទៅក៏បងនេះក៏យកទៅចាក់ឲ្យ intro ហ្នឹងដែរបើយើងស្ដាប់ទៅដូចពេលភ្លេងខ្មែរយើងមុនរោងការរោងអីគេមានហមរោងហមអីចាក់ដើម្បីហ្នឹងហើយបងសួងដល់ចាក់ទឹកចាក់ដីឆាភ្លេងគុនគ្រូបាទបងហើយបត់ដែលខ្ញុំឆ្នៃហ្នឹងគឺខ្ញុំចង់យកទម្រង់បែបហ្នឹងបងពេលបើកក្បាលឆាក់មកគឺលើកដៃបងសួងដល់ចាក់ទឹកចាក់ដីអញ្ចឹងហ៎បងហើយតោះមកបានចូលត្រប់បង DJ មានទូនីតិ educate music ទៅ cloud បើយើងអត់បន្ថយចាក់ហ្នឹងតើពេលណាគាត់ស្គាល់ហើយអ្វីដែលខ្ញុំអត់ចូលចិត្តអត់គ្រប់ត្រប់ពាក្យមួយគេតែនិយាយខ្មែរយើងក៏អត់ស្គាល់តើរួចទេហេតុអីបានយើងគិតថាខ្មែរយើងតើរួចខ្ញុំសួរតើពាក្យហ្នឹងមួយម៉ាត់ទេណាបើអ្នកអស់គ្នាមើលផលខាន់ហ្នឹងជួយ comment ឲ្យខ្ញុំតិចមកអីបានកាត់ឡើងមកនេះអត់ទេយើងហេតុអីបានយើងនៅតែប្រើអាពាក្យថាអូយខ្មែរយើងតើរួចទេខ្មែរយើងក៏ស្គាល់ខ្ញុំអត់ហ៊ានចាក់ឯងហេតុអីបានយើងនៅតែគិតអាហ្នឹងហេតុអីព្រោះយើងអត់មានបាន spread អ្វីដែលអាក្រក់ៗទេអត់មានបាន spreadដូចជាថាប្រះចាក់នឹងប្រពៃណីឬក៏អីទេវាជាអ្វីដែលយើងធ្វើហើយយើងអាជីពដូចគ្នាយើងគួរតែជួយគ្រប់គ្រងហ្នឹងព្រោះម្នាក់គាត់ទៅធម្មតាតែឃើញគេលោខ្ញុំចង់លោដូចគេខ្ញុំចង់ជោគជ័យដូចគេដែរអញ្ចឹងបើស្អីយើងគាត់ចង់យើងត្រូវជួយគ្នាដែរហើយបន្ទាប់មកបើយើងយកអាអស់ហ្នឹងយកមកគាត់អន់ចិត្តថាអូយគេអត់គ្រប់គ្រង DJ ខ្មែរគេយកតែ DJ បរទេសចំណុចដែលយើងគាត់ចង់ហើយបានពេលខ្លះយើងត្រូវមានចំណុចមួយឲ្យគេមើលឃើញដែរតែដែលសារជាងយើងត្រូវស្ដាប់ពីខ្លួនយើងមុនបាទបងចាយើងត្រូវបថយហើយយើងត្រូវបរៀនទៅពួកគាត់ហើយមួយវិញទៀតយើងជា artist យើងត្រូវមានអី unique ខ្លួនឯងមួយបងបើមិនជាអត់ unique ទេដូចខ្ញុំនិយាយដែរបើយើងអត់មាន taste ខ្លួនឯងអ្នកផ្សេងក៏គេអាចធ្វើបានដូចយើងដែរបងវាជាហេតុផលអាហ្នឹងគេហៅមាន color ខ្លួនឯងបាទមាន color